ចំពោះអ្នកណាដែលមានធ្វើការត្រូវពាក់ suit អី I would recommend buying this LG Styler អានឹងស្រួលពេលមកធ្វើការដោះតែ close ចេញទៅមិនចាំបាច់បោកដាក់ចូលទៅហើយវា steam ឲ្យដូចថ្មីអញ្ចឹងវាភ្លីអីនឹងស្អាតហើយនេះទូចមួយកន្លែងវាមិនសូវធំដាក់ចូលតែបន្លោះទូចមានតែការបន្លោះទូចមួយដាក់ចូលហើយពីមក LG I believe Samsung has it too មក LG នេះខ្ញុំទិញវាទិញ on sale ទិញរបស់ដែលគេប្រើមកទឹកហើយគេលក់មិន not ប្រើទឹកហើយ it's a display at the store ខ្ញុំទិញវាដាក់លក់500ខ្ញុំតវា400វាលក់ឲ្យហើយបានក្មួយខ្ញុំនៅជិតហាងកន្លែងក្មួយខ្ញុំវាទៅជួយយកឲ្យទូចដែរស្អាតវាមិនធំដាក់មកល្មមជួយនៅក្នុងកន្លែងណាក៏បានដែរទូចមួយទេដាក់ក្នុង garage ក្នុង laundry room ណាក៏បានដាក់អាវ close បានប្រហែលជា1 2 3 4ហើយនឹងញ៉ាំបាន4 couple ចេញមកគឺហើយកន្លែងនេះបើសិនជាយើងចង់ឲ្យដាក់ខោឲ្យមាន please ស្អាតយើងដាក់កន្លែងនេះខោចេះទៅអានឹងសម្រាប់អ៊ុតដូចជាអ៊ុតខោខ្ញុំជិះចេញ please មកវាមាន option វាដើម្បីខ្ញុំជួយចេះទៅខ្ញុំជួយកញ្ចក់ចេះទៅហើយតមកដាក់វាចេះទៅហើយវានឹងវាត្រូវការកធុងទឹកប៉ុណ្ណេះដាក់ហើយសម្រាប់ទឹកសម្រាប់វា steam ហើយមួយអានេះទឹកដែលវា steam ហើយវាចូលមកត្រូវចាក់ចោលអូដាក់ជាងទៅខោដាក់នៅពីក្នុងជាងទៅហើយបន្តមកដាក់អាវពីលើចូលទៅ3ហើយដាក់ថែមមួយទៀតទៅ4ដោយសារតែខ្ញុំដាក់ខោនៅនេះហើយអញ្ចឹងមួយនេះខ្ញុំដាក់ steam ក្បាត់កអញ្ចឹងទៅហើយបន្តមកដាក់អាវពីលើទៅMachine save me a lot of time and money because I have to go to the dry cleaner. Might always save time did I learned it. Okay, yeah, that's it. When we were in the Costco, I'm going to get on sale for $600 brand new, but that after I bought it already. I like we like I think it's 1200 and 1000 go back up. Yeah, it's a good product. I like it. I would recommend it. All right, okay, see you on the next video.